លោកតាពេលតានៅរៀនចូលចិត្តរាប់អានមិត្តប្រុសឬមិត្តស្រីស្រីតាក្នុង10នាក់សឹងតែ9នាក់សិតតែស្រីកាលតានៅរៀនគេហៅតាខ្ទើយពីព្រោះតាចូលចិត្តរាប់រកស្រីស្រីហើយចូលចិត្តលេងល្បែងស្រីហើយតាសម្បូរមហូបចំណីញ៉ាំណាសម្បូរបង្អែមសម្បូរផ្លែឈើញ៉ាំណាហើយអត់ដែលជំពាក់លុយគេទេហើយអត់ដែលគេខ្ចីលុយទេកូនអើយពីព្រោះមិត្តភ័ក្តិសិតតែស្រីហើយគ្រាន់តែកន្សែងដៃសម្រាប់ជូតមុខណាមិនខ្វះប្រើទេកូនអើយមិត្តភ័ក្តិប៉ឲ្យណាមិត្តភ័ក្តិប៉ឲ្យមិត្តភ័ក្តិតាសិតតែស្រីតាមិនអួតទេ20នាក់មានប្រុស2តាត្រូវគ្នាតែជាមួយស្រីទេត្រូវមែនតើហ្មងណាទៅណាទៅទាំងវងទាំងវងដើរផ្សារទៅភ្នំទៅទៅភ្នំទៅលេងតាមភ្នំតាមពហិអីទៅតែជាមួយស្រីស្រីទេកូនហើយចំណៃមានជាប់រហូតព្រោះមិត្តភ័ក្តិឲ្យញ៉ាំណាអាហ្នឹងអញ្ចឹងជួនកាលទៅប្រឡងឌីប្លូមអីជួយបង្រៀនមិត្តភ័ក្តិស្រីរៀនណាក់ជាមួយគ្នាហ្នឹងណាប៉ុន្តែពេលត្រៀមប្រឡងបង្រៀនវាទៀតណាតាំងពីដើមមកតាមានមិត្តភ័ក្តិស្រីដល់តាមកនៅថៃមានថ្ងៃមួយកូនកូនមេធំនៅនងខៃវាស្រឡាញ់វាស្រឡាញ់ឯតាអត់ដឹងថាវាស្រឡាញ់វាយកអាភៀនមួយដុំ1គីឡូមកឲ្យហើយតាអត់ស្គាល់អាភៀនអត់ស្គាល់អាភៀនទេយកទៅឲ្យមេមេបើកភ្នែកធំធំហើយតាមានស្គាល់ណាអាភៀនអីតាអត់ស្គាល់ទេណាអញ្ចឹងណាស្បូនៅថៃក៏មានស្រីស្រឡាញ់តាចូលទៅលាវមានស្រីលាវស្រឡាញ់មកតាជាមនុស្សម្នាក់ផ្អែមល្ហែមទេមិនលោឡាដូចនៅក្នុង show នេះទេនៅក្នុង show នេះនឹងនិយាយសម្ដីអាក្រក់អីហ្នឹងដោយសារនៅក្នុង show ទេមិនមែនជាមនុស្សអញ្ចឹងទេមានអ្នកខ្លះក៏លន់មាត់និយាយដែរថានៅក្រៅតាមិនមែនអញ្ចឹងទេណាអានោះវាជាការសម្ដែងនៅក្នុង show ណាចៅណាហើយរឿងវោហាសាសអីអាហ្នឹងមានណាមានរឿងវោហាសាសរឿងអីមានប៉ុន្តែឲ្យទៅជាគ្រូតគ្រៀតអីតាមមិនសូវចូលចិត្តទេខ្ញុំចង់បង្កើតមីនតោនពេលលោកតាមកដាក់ក្រោមឡានលោកតាដាក់ទៅអត់អីទេមីនតោនពេលឡានបោះកិនអត់វាអត់គ្រប់តោនហ្នឹងតាមិនសូវខ្លាចទេអារឿងតោនហ្នឹងនោះតាខ្លាចជាពេលមកៅស៊ូតាខ្លាចតាខ្លាចកបិតខ្លាចអីជាងអាមីនអីហ្នឹងតាមិនសូវខ្លាចទេពីព្រោះអត់បានស្រែកអូយយអីទេតែទៅទៅហើយអញ្ចឹងតាមសូវខ្លាចទេកូនអូខេខ្លាចជាងគេខ្លាចជាពេលកៅស៊ូបងសិដ្ឋា how are you អឺមកទល់ពេលនេះរឿងស្លាប់ខ្ញុំអត់ដឹងទេណាអត់តន់ដឹងទេតកតងនឹង trading មានអ្នកខ្លះថាវាជាល្បែងហើយអ្នកខ្លះមិនមែន trading ពិតប្រាកដវាមិនមែនជាល្បែងទេវាជាវិនិយោគ តែនៅប្រទេសកម្ពុជា99កន្លះវាជាការបោកប្រាស់ណាកូនវាជាការបោកប្រាស់ OK អាហ្នឹងតែប៉ុណ្ណឹងលោកតាបែកក្បាលចេះតែសួរចឹងឲ្យសួរលេងសើចច្រើនអ្វីតានិយាយលេងខ្លះតែតាត្រូវតែខំប្រឹងបបួលឲ្យចៅរៀនខ្លះលោកបងក្រែងថៃអាចអង្គៀមទឹកដីបានហេតុអ្វីថៃចាំបាច់បង្ករឿងបែបនេះធ្វើអ្វីរឿងអស់នេះជួនកាលមិនមែនសៀមនឹងវាឆ្លាតពេកទេណាវ៉ាន់ទិញជួនកាលក៏វាឆោតដែរខ្ញុំមិនចង់និយាយអីច្រើនទេណាតែខ្ញុំជៀសវាងការនិយាយដើម្បីកុំឲ្យកូនខ្មែរយើងចូលដំបូងខ្ញុំមើលទស្សនកិច្ចស្ដេចសៀមអានេះនិយាយអត់មានប្រមាថមើលងាយទេស្ដេចសៀមមិនស្រួលទេណាខួរក្បាលដូចអត់ស្រួលហើយមិនត្រឹមតែស្រួលខួរក្បាលមិនស្រួលទេកូនស្រីដែលដើរតាមហ្នឹងក៏មិនស្រួលកូនស្រីហ្នឹងអត់ស្រួលទេហើយកូនប្រុសមួយដែលនៅក្មេងជាងទងនោះក៏អត់ស្រួលអត់ស្រួលណាណាអត់ស្រួលទេជើងមិនជាប់ដីទេយល់យល់អត់ស្រួលទេអញ្ចឹងជួនកាលទៅដូចថាវាដល់ពេលដល់វេលាណាដែលសៀមវាចាប់ផ្ដើមរិចរិលណាតែយើងនិយាយអញ្ចឹងទៅក្មេងវាស្ដាប់ឮសូរវាចូលអញ្ចឹងខ្ញុំមិននិយាយទេតែខ្ញុំសង្កេតមើលសៀមឥឡូវវាដូចជាមានបញ្ហាណាហើយហេតុដូចម្ដេចបានជាខ្ញុំមិននិយាយព្រោះនិយាយទៅក្មេងស្ដាប់ឮទៅវាចូលណាបន្តិចណាវាចូលមិនចង់ឲ្យក្មេងចូលមិននិយាយតែខ្ញុំសង្កេតមើលស្រុកថៃដូចរៀងចង់អត់ស្រួលរៀងដូចជាចង់ក្លាប់ដូចជាមិនស្រួលអាហ្នឹងខ្ញុំនិយាយបន្តិចចុះមួយម៉ាត់ចុះអូខេ